ស្នេហាស្មោះស្ម័គ្រជាងរឿងទុំទាវទៅទៀតនៅទីបំផុតលីសុងនិងកញ្ញាបានរួមភ្នូរតែមួយហើយពីរនាក់គូដណ្ដឹងនឹងគ្នាបន្ទាប់ពីត្រូវបានខ្មាន់កំភ្លើងដែលមានងារជាអុកញ៉ាម្នាក់បានបាញ់បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតទាំងពីរនៅក្នុងចំនួនអ្នកជិតខាងផ្ដើមចេញពីរឿងស្នួលហាលខៅកាលពីរសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅថ្មីៗនេះត្រូវបានក្រុមគ្រួសារទាំងសងខាងបាននាំយកសពជនរងគ្រោះទាំងពីរនាក់មកធ្វើបុណ្យតាមប្រពៃណីនៅក្នុងភូមិកំពង់បាយខាងជើងសង្កាត់កំពង់បាយក្រុងកំពតខេត្តកំពតដែលជាស្រុកកំណើតរបស់នារីជាគូដណ្ដឹងនិងធ្វើពិធីដង្ហែសពយកទៅបញ្ចុះរួមគ្នានៅក្នុងភូមិចក្រីទីងឃុំព្រៃធ្នងស្រុកទឹកឈូខេត្តកំពតនៅរសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2024ម្សិលមិញសពរបស់ជនរងគ្រោះទាំងពីរនាក់ត្រូវបានក្រុមគ្រួសារសាច់ញាតិទាំងសងខាងបានធ្វើពិធីដង្ហែយកទៅបញ្ចុះជាមួយគ្នាដោយភ្នោបញ្ចុះសពមានរៀបអត់ដាក់ទន្ទឹមគ្នាលោកតាអាចារ្យបានមានប្រសាសន៍ថាមូលហេតុដែលសពអ្នកទាំងពីរត្រូវបញ្ចុះទន្ទឹមគ្នាហើយពូនភ្នោតែមួយនេះដោយសារមានសំណូមពរពីឪពុកម្ដាយនិងបងប្អូនសាច់ញាតិទាំងសងខាងបានឯកភាពគ្នាឲ្យរៀបចំដូច្នេះពីព្រោះកូនទាំងពីរទោះមិនទាន់បានចូលរោងការតាមប្រពៃណីក៏ពិតមែនតែកូនទាំងពីរបានភ្ជាប់ពាក្យមានចាស់ទុំដឹងឮថាជាគូអនាគតរបស់ពួកគេដែរហើយអ្នកទាំងពីរស្រឡាញ់គ្នានិងយល់ចិត្តគ្នាណាស់តែអកុសលគេបានជួបគ្នាតែត្រឹមនឹងក៏ត្រូវបែកគ្នារហូតមិនត្រឹមតែបែកគ្នាពីអ្នកប៉ុណ្ណោះទេគឺត្រូវបែកពីក្រុមគ្រួសារឪពុកម្ដាយសាច់ញាតិទាំងសងខាងជារៀងរហូតទៀតនៅក្នុងទិដ្ឋភាពដង្ហែសពជនរងគ្រោះទាំងពីរទៅបញ្ចុះទោះបីទីបញ្ចុះសពនៅឆ្ងាយពីលំនៅឋានជិត20គីឡូម៉ែត្រក៏ដោយគេសង្កេតឃើញក្រុមគ្រួសារសាច់ញាតិនិងប្រជាពលរដ្ឋបានចូលរួមដោយក្តីអាណិតអាសូរទាំងនៅកំដរបនសពរហូតដល់ដង្ហែបនសពទៅបញ្ចុះក្រោមទិដ្ឋភាពដ៏សោកសង្រេងនិងស្ដាយស្រណោះអាឡោះអាឡ័យយ៉ាងក្រៃលែងពីសំណាក់ក្រុមគ្រួសារទាំងសងខាងនិងសាច់ញាតិនៅក្នុងភូមិដែលបានចូលរួមសូមរំលឹកឡើងវិញដែរថាប្អូនប្រុសឡុងលីសុងនិងប្អូនស្រីឃីនកញ្ញាគឺជាជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតយ៉ាងអនោចអាធមដោយសារតែហេតុការណ៍ដ៏រន្ធត់នៃអំពើឃាតកម្មបាញ់ពីសំណាក់អុកញ៉ាស្រីស៊ីណាការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតរបស់ប្អូនប្រុសប្អូនស្រីដែលត្រូវជាគូដណ្ដឹងនឹងគ្នាត្រៀមនឹងដឹកដៃគ្នាចូលរោងការនាខែតុលាឆ្នាំ2024ខាងមុខនេះបានអង្រួនចិត្តមហាជនខ្មែរគ្រប់ស្រទាប់វណ្ណៈសម្ដែងនៅការតក់ស្លុតនិងបានសម្ដែងនៅការចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនេះជាមួយនឹងក្រុមគ្រួសារនៃសពរបស់ប្អូនទាំងពីរក្រៅពីការបាត់បង់ធនធានមនុស្សនៅក្នុងវិស័យថតរូបដ៏មានទឹកដៃល្អប្រណិតគណៈដែលប្អូនប្រុសលីសុងត្រូវបានគេស្គាល់ថាជាប្រធានគ្រប់គ្រងក្រុមហ៊ុន Stellar Picture ការស្លាប់របស់គូស្នេហ៍ស្មាក់ស្មោះរូបនេះបានធ្វើឲ្យមហាជនរំជួលចិត្តកោតស្ញប់ស្ញែងចំពោះការលះបង់សូម្បីតែជីវិតដើម្បីមនុស្សជាទីស្រឡាញ់ដល់ដង្ហើមចុងក្រោយពីសំណាក់ប្អូនស្រីកញ្ញាកញ្ញាត្រូវបានសាស័យនៅក្នុងហេតុការណ៍អះអាងឲ្យដឹងថាបានរត់ទៅពាំងក្របដើម្បីការពារលីសុងបន្ទាប់ពីបានឃើញមនុស្សដែលខ្លួនស្រឡាញ់ត្រូវបានឃាតករបាញ់ប្រហារដែលមានន័យថាប្អូនស្រីមិនបានរត់យករួចខ្លួនចោលមនុស្សជាទីស្រឡាញ់នោះឡើយដោយសោកចិត្តកំដរគ្នាលុះដង្ហើមចុងក្រោយដំណឹងមួយនេះត្រូវបានមហាជននៅលើបណ្ដាញសង្គមបានលើកឡើងថានៅទីបំផុតពួកគេបាននៅក្បែរគ្នាហើយទោះមិនបានរស់នៅជាមួយគ្នាតែបានរួមភ្នោតែមួយសេចក្តីស្រឡាញ់របស់ប្អូនទាំងពីរពិតជាបានធ្វើឲ្យពិភពលោកមួយនេះរំជួលចិត្តហើយសរបញ្ជាក់ឲ្យឃើញថាពិភពលោកមួយនេះពិតជាមានស្នេហាស្មោះស្ម័គ្រនិងសូមឲ្យដួងវិញ្ញាណក្ខន្ធរបស់អ្នកទាំងពីរបានទៅកាន់ទីស្ងប់សុខនិងជួបគ្នាគ្រប់ជាតិសូមបញ្ជាក់ថាផ្ដើមចេញពីចំនួនអ្នកជិតខាងរឿងស្នូហាលខៅអៅនិងការកាប់ដើមស្វាយនិងមានការញុះញង់ពីមនុស្សស្រីកំណាន់របស់ឃាតករបណ្ដាលឲ្យរឿងតូចប្រែក្លាយទៅជារឿងអុកតកម្មបាញ់សម្លាប់ជីវិតមនុស្សយ៉ាងព្រៃផ្សៃកំពុងតែត្រូវបានមហាជនតាមដានដោយយកចិត្តទុកដាក់និងរងចាំអត់មើលថាតើអុកញ៉ាដែលជាឃាតករដៃឆៅសាហាវខូខើរូបនេះនឹងត្រូវផ្ដន់ទាទោសតាមច្បាប់ដោយរបៀបណា